អ្នកជំនាញទីតីគ្រប់ធនេយ៍គេជាតិនៅកម្ពុជាហៅកាត់ថា NBC បានឲ្យដឹងថាទុនបម្រុងអន្តរជាតិរបស់កម្ពុជាមាន20ពលលានដុល្លារកាល lang 12កក្កដាសញ្ញា3%នៃឆ្នាំ2023ដែលអាចធានាបានការនំជុលទំនាញប្រប្រើប្រាស់និងសេវាកម្មសំខាន់សំខាន់សម្រាប់រយៈពេល7ខែក្នុងករណីមានគ្រាបន្តណាមួយ ធនាគារជាតិនៅកម្ពុជាហៅកថា NBC បានឲ្យដឹងថាទុនបម្រុងអន្តរជាតិរបស់កម្ពុជាមាន22ពាន់លានដុល្លារកើនឡើង12.3%ក្នុងឆ្នាំ2023ដែលអាចធានានៅការនាំចូលតំណែងប្រើប្រាស់នៅសេវាកម្មសំខាន់សំខាន់សម្រាប់រយៈពេលពេល7ខែនៅក្នុងករណីមានគ្រាបន្ទាន់ណាមួយតាមរបាយការណ៍បូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងទិសដៅការងារឆ្នាំ2024របស់ធនាគារជាតិនៅកម្ពុជាបានឲ្យដឹងថាទុនបម្រុងអន្តរជាតិរបស់កម្ពុជាមាន22ពាន់លានដុល្លារកើនឡើង12.3%ក្នុងឆ្នាំ2023ដែលអាចធានានៅការនាំចូលតំណែងប្រើប្រាស់នៅសេវាកម្មសំខាន់សំខាន់សម្រាប់រយៈពេលពេល7ខែនៅក្នុង ជាតិដែលបានកើនឡើងប្រមាណ20ពលប៊ីលានដុល្លារអាមេរិកពលគឺបានកើនឡើង12.3%ធៀបនឹងឆ្នាំ2022និងស្មើនឹងជាង7ខែនៃការនាំចូលទំនិញនិងសេវាក្រាបបន្ទប់ថ្លែងក្នុងឱកាសជើងចូលរួមក្នុងពិធីបើកសនนิบาតបោកសរុបលទ្ធផលកាងាប្រចាំឆ្នាំ2023និងទិសដៅកាងាឆ្នាំ2024នៅថ្ងៃទី25ខែមករាឆ្នាំ2024លោកស្រីបណ្ឌិតជាសេរីទេសាភិបាលធនីគីជិតនៃកម្ពុជាបានអយដូចថាកម្ពុជារាជាសា ដំណម្លៃប្រាក់រៀលធៀបនឹងដុល្លារអាមេរិកឲ្យមានស្ថិរភាពល្អប្រសើរដែលមានអត្រាប្រែប្រួលទាបជាង២%ប៉ុណ្ណោះបើប្រៀបនឹងការប្រែប្រួលដំណម្លៃរូបិយប័ណ្ណនៅប្រទេសមួយចំនួនដូចជាប្រាក់យ៉េនជប៉ុនធ្លាក់ថ្លៃ5%យ៉ន់ចិនធ្លាក់ថ្លៃ6.7%និងគីបឡាវធ្លាក់ថ្លៃ29.8%នៅក្នុងស្ថានភាពដែលប្រាក់ដុល្លារអាមេរិកបានឡើងថ្លៃក្រោមឥទ្ធិពលនៃការដំឡើងនិងក្សាអត្រាកាប្រាក់គោលនៅក្នុងកម្រិតខ្ពស់លោកស្រីបានបន្ទោស ដែលថាស្ថានភាពអត្រាប្រដោប្រាក់បានរួមចំណែកយ៉ាងសំខាន់នៅក្នុងការពង្រឹងជំនឿទុកចិត្តវិនិយោគិនគ្រប់ក្រងស្ពៀតអតិផរណាបានមួយផ្នែកក៏ដូចជារសារស្ថានភាពម៉ាក្រូសេដ្ឋកិច្ចអត្រាប្រដោប្រាក់ត្រូវបានសេតវិទូជាតិទុកជាសូចនាករមួយបញ្ញាញអំពីសុខភាពសេដ្ឋកិច្ចដោយដែលអតីតនិយោគ្រប់ក្រងរបស់មូលនិធិរូបិយវត្ថុអន្តរជាតិលោកភើចាប់ខុសុនធ្លាប់បានលើកឡើងថាការលើកកំពស់ដំណ្លៃរូបិយវត្ថុជាតិឲ្យបានល្អគឺជាការងាយអត្តភាពក្នុងការក sang មូលដ្ឋានអភិវឌ្ឍសេដ្ឋកិច្ចលោកស្រីបណ្ឌិតបានបញ្ជាក់ថាការរក្សាបាននៅស្ថានភាពអត្រាបដិប្រាធធៀបនឹងដុល្លារអាមេរិកជាចម្បងអាស្រ័យដោយការអនុវត្តនៅនយោបាយរូបិយវត្ថុប្រកបដោយភាពប្រ ong ប្រយ័ត្នតាមរយៈការគ្រប់គ្រងចរាចរប្រាក់រសំស្របនឹងការធ្វើអន្តរកម្មលក់ប្រាក់ដុល្លារអាមេរិកនៅលើទីផ្សារបដិប្រាតាមការចាំបាច់កាសនេះអាចសម្រេចទៅបានដោយសារតករក្សាបាននៅក្រព្រឹកគ្រប់គ្រងនៃទុនបំរងអន្តរជាតិដែលបានកើនដល់ប្រមាណ20ប៊ីលានដុល្លារ អាមេរិកប៉ូលគឺបានកើនឡើង12.3%ធៀបនឹងឆ្នាំ2022ក្នុងស្មារជាង7ខែនៃការនាំចូលទំនិញនិងសេវាកម្មបន្ទាប់ លោកស្រីបណ្ឌិតបានបញ្ជាក់ថាភាពមិនច្បាស់លាស់នៃទីផ្សារហិរញ្ញវត្ថុអន្តរជាតិនិងក ാര്യ សាទដំឡៃខ្ពស់នៃអត្រាការប្រកួតនៅក្នុងប្រទេសអភិវឌ្ឍបានបណ្តាលឲ្យទុនបំរុងអន្តរជាតិរបស់ធនាគារកណ្តាលមួយចំនួនថយចុះគួរឲ្យកត់សម្គាល់បើតាមមួយនិតិរូបិយវត្ថុអន្តរជាតិហៅកថា IMF ទុនបំរុងអន្តរជាតិនៃប្រទេសមួយសម្ដៅលើទ្រព្យសម្បត្តិដែលទទួលស្គាល់ជាអន្តរជាតិដែលប្រទេសមួយមាននិងត្រូវបានគ្រប់គ្រងដោយអាញ្ញាធររូបិយវត្ថុសម្រាប់ប្រើនៅក្នុងករណីចាំបាច់ដូចជាការ ផ្ដារហិរញ្ញវត្ថុដល់ចិញ្ចင်းទូទាត់ប្រសិនមកមានតម្រូវការការធ្វើអន្តរាគមលើទីផ្សារបដូប្រាក់ដើម្បីគ្រប់គ្រងក្នុងការប្រែប្រួលអត្រាបដូប្រាក់និងការរក្សាជំនឿទុកចិត្តលើរូបិយវត្ថុនិងសេដ្ឋកិច្ចចម្ពោះប្រទេសកម្ពុជាកំពុងអភិវឌ្ឍដោយកម្ពុជាកម្រិតគ្រប់គ្រងអបបរមាណនៃទុនបំរុងអន្តរជាតិដែលគាត់មាន3ខែនៃការណំចោលតំណែងនិងសេវានៅគ្រាខាងមុខមូលហេតុដែរ IMF นิยมធ្វើការប្រៀបធៀបទុនបំរុងអន្តរជាតិទៅនឹងការណំចោលដោយសັດ t តែការណំចោលគឺជាតម្រូវការលើ តំណែងនិងសេវាបរទេសដែលប្រទេសមួយចាំបាច់ត្រូវការដើម្បីផ្គប់ផ្គងដល់សេដ្ឋកិច្ចឲ្យបានគ្រប់គ្រាន់បន្ថែមទៅលើការផលិតនៅក្នុងស្រុកកម្រិតខ្ពស់នៃតុនបំរងអន្តរជាតិធៀបនឹងការនាំចូវបង្ហាញអំពីលទ្ធភាពខ្ពស់ដែលប្រទេសមួយអាចនាំចូវបានទាំងគ្នាបាននៅដំណើរការល្អនេះសេដ្ឋកិច្ចចំពោះកម្ពុជាតុនបំរងអន្តរជាតិបានកាន់ឡើងជាលំដាប់ជាក់ស្ដែងតុនបំរងអន្តរជាតិរបស់កម្ពុជានៅពេលបច្ចុប្បន្នធានាបាននៅការនាំចូវតំណែងប្រាប់ប្រាស់ប្រមាណ7ខែលើសពីកម្រិតតម្រូវរបស់ IMF រ៉ាហូតដាល5ខែឯណោះ